តើអ្នកធ្លាប់ប្រើ Google Map ដែរឬទេតើពេលដែលអ្នកបត់ច្រឡំផ្លូវវាមានដែលប្រាប់អ្នកថាអ្នកបត់ខុសផ្លូវដែរឬទេពិតណាស់គឺអត់ទេ Google Map វាមិនដែលប្រាប់ថាយើងទៅផ្លូវខុសទេវាគ្រាន់តែគណនាឡើងវិញហើយស្វែងរកផ្លូវទៅមុខថ្មីមួយទៀតឲ្យយើងតែប៉ុណ្ណោះជីវិតយើងក៏អញ្ចឹងដែរពេលខ្លះយើងគិតថាបានដើរផ្លូវខុសហើយក៏ចាប់ផ្ដើមភ័យព្រួយគេមិនលក់បក់មិនល្ហើយខ្លាចវង្វេងផ្លូវឬដើរមិនទាន់គេតាមពិតផ្លូវដែលយើងបានជ្រើសមួយណាក៏ដោយវាមិនបានខុសទេវាគ្រាន់តែជាផ្លូវជំនួសថ្មីមួយដែលអាចធ្វើឲ្យការធ្វើដំណើររបស់យើងរៀងឆ្ងាយជាងមុនបន្តិចហើយទេសភាពនៅតាមដងផ្លូវក៏អាចរៀងប្លែកភ្នែកបន្តិចតែចុងក្រោយយើងនៅតែអាចទៅដល់គោលដៅរបស់យើងហើយពេលខ្លះផ្លូវថ្មីនោះអាចនឹងនាំយើងទៅដល់កន្លែងដែលល្អជាងការគ្រោងទុករបស់យើងទៅទៀតក៏ថាបានអ្វីដែលសំខាន់គឺយើងត្រូវតែបន្តធ្វើដំណើរទៅមុខជានិច្ចព្រោះថាឡានដែលចតនៅស្ងៀមមិនអាចទៅដល់គោលដៅណាមួយបានឡើយគោលដៅជីវិតនៅឆ្ងាយយើងអាចនឹងស្រពេចស្រពិលមើលមិនឃើញតែត្រូវចាំថាវាគ្រាន់តែជាចំណុចមួយប៉ុណ្ណោះការធ្វើដំណើរទើបសំខាន់ព្រោះយើងត្រូវចំណាយពេលយ៉ាងយូរជាមួយនឹងវាដូច្នេះយើងត្រូវតែចេះរីករាយនិងចេះសាងប្រយោជន៍ឲ្យបានច្រើនកំឡុងពេលដែលយើងធ្វើដំណើរផ្លូវឆ្ងាយមួយនេះដោយកំណាព្យមួយរបស់លោកក្រកៈបានពោលថារទេះជីវិតដោយការដើរផ្លូវរូបរាងកាយនៅដោយផ្ទះសំណាក់ជីវិតតិចទាំងរលាកអូឡាប្រញាមទុកដាក់បងវិចទ្របបុណ្យ។